ភ្នំពេញរថយន្តបែនដឹកដីមួយគ្រឿងបានបង្កគ្រោះថ្នាក់ចរាចរណ៍បើកបុកស្ត្រី2នាក់កំពុងជិះម៉ូតូបណ្ដាលឲ្យរងរបួសកាលពីវេលាម៉ោង 11:20 នាទីព្រឹកថ្ងៃទី19ខែមីនាឆ្នាំ2015នេះស្ថិតនៅតាមបណ្ដោយផ្លូវលេខ371សង្កាត់បឹងទំពុនខណ្ឌមានជ័យយោងតាមសាក្សីនៅកន្លែងកើតហេតុបាននិយាយថាស្ត្រី2នាក់កំពុងជិះម៉ូតូម៉ាកវែលមួយគ្រឿងតាមបណ្ដោយផ្លូវលេខ371ស្រាប់តែរថយន្តបានដឹកដីដែលធ្វើដំណើរពីក្រោយដាច់ហ្វ្រាំងក៏ជ្រុលទៅបុកស្ត្រីទាំង2នាក់បណ្ដាលឲ្យរងរបួសនៅនឹងកន្លែងកើតហេតុតែម្ដង។